ូមស្វាគមន៍ប្រិយមិត្តអ្នកស្នេហាសិល្បៈទាំងឡាយដែលកំពុងតែទេសនានាទីចម្រៀងនិងប្រិយមិត្តនៃប៉ុស្តិ៍ទូរទស្សន៍ VTV 5 តៃណាំបងចា៎អាប្រិយមិត្តទើបតែបានរីករាយកំសាន្តនៅបណ្ដាបទចម្រៀងដែលបានប្រិយមិត្តយើងសំណុំពរជាច្រើនបំផុតក្នុងប៉ុន្មានសប្ដាហ៍កន្លងហើយចា៎ហើយក្នុងនាទីចម្រៀងនិងប្រិយមិត្តថ្ងៃនេះយើងខ្ញុំក៏បានអញ្ជើញភ្ញៀវទាំងពីររូបចូលរួមសន្ទនាជាមួយនឹងប្រិយមិត្តផងដែរចានោះគឺជាស្រីរតនិងសឹងវីចាជម្រាបសួរស្រីរតនិងសឹងវីបាទណាពូសូមជម្រាបសួរបងហើយជម្រាបសួរទស្សនិកជនដែលកំពុងតាមដានកម្មវិធីបាទសូមអរគុណស្រីរតនិងសឹងវីដែលបានទទួលពាក្យអញ្ជើញមកចូលរួមកម្មវិធីអាជាដំបូងយើងខ្ញុំសូមចាប់ផ្ដើមកិច្ចសន្ទនាជាមួយនឹងស្រីរតអាចារ្យតើសប្ដាហ៍ថ្ងៃស្រីរតកំពុងតែប្រកបការងារអ្វីដែរចាបងសប្ដាហ៍ថ្ងៃអាជីពរបស់ខ្លួនជាអ្នកចម្រៀងតាំងពីអាយុ13ឆ្នាំខ្លួនចាប់ផ្ដើមមានចិត្តថាស្រឡាញ់សិល្បៈចាប់អារម្មណ៍ទៅលើរបាំនិងចម្រៀងពេលពុះទូទាស់ចាក់ខ្សែរបាំចម្រៀងម្ដងម្ដងខ្លួនតែងតែយកចិត្តទុកដាក់ហើយរៀនរំរៀនច្រៀងរហូតដល់អាយុ17ឆ្នាំខ្លួនពិតប្រាកដជាចេះរំចេះច្រៀងរហូតសប្ដាហ៍ថ្ងៃខ្លួនធ្លាប់បានទៅសម្ដែងតាមវត្តអារាមជាមួយរោងបន់រោងការអ្វីផ្សេងផ្សេងសូមអរគុណស្រីរតThank you.
សឺវីអាចារ្យជាអ្នកធ្លាប់ចូលរួមសម្ដែងសិល្បៈនៅក្នុងពិធីអាពាហ៍ពិពាហ៍នៅវត្តអារាមជាដើមតើសឺវីយល់យ៉ាងណាដែរអំពីវប្បធម៌សិល្បៈខ្មែរយើងនាពេលបច្ចុប្បន្ននេះចា៎បាទបងបើតាមតែបងយល់គឺថាសិល្បៈវប្បធម៌ខ្មែរយើងសព្វថ្ងៃនេះគឺថាមានការរីកចម្រើនខ្លាំងណាស់បងជាក់ស្ដែងដូចជារូបបូនក៏ធ្លាប់បានចូលរួមសម្ដែងសិល្បៈវប្បធម៌នៅតាមវត្តអារាមនានានៅតាមកម្មវិធីមង្គលការណាបងគឺថាមានបងប្អូនមេមីនហ្នឹងក៏ចាត់តាំងកម្មវិធីសិល្បៈគឺថាបានច្រើនមិនតែប៉ុណ្ណោះគឺថាបងប្អូនគឺថាក៏ចាត់តាំងកម្មវិធីសិល្បៈហ្នឹងគឺថាតាមបន្ទាំងផ្សេងផ្សេងនៅគេហដ្ឋានទៅតាមភូមិស្រុកហ្នឹងណាបងគឺថាមានការជឿនលឿនគាត់ណាបងនោះទៀតគឺថាដោយសារតែបងប្អូនយុវជនណាគឺថាអ្នកស្នេហាសិល្បៈក៏ចូលរួមសប្បាយច្រៀងរាំគឺថាមានយ៉ាងច្រើនកកអានសារ៉ាំងមុនទីខ្មែរមុនទី
មកខ្លឹមសារកិច្ចសន្ទនាវិញជាប្រិយមិត្តមួយរូបជិតស្និទ្ធជាមួយនឹងកម្មវិធីរបស់ប៉ុស្តិ៍ទូរទស្សន៍ VTV5 តៃណាំបោតើស្រីរតឲ្យតម្លៃយ៉ាងណាដែរអំពីសិល្បៈចម្រៀងចម្រុះរបស់កម្មវិធីនឹងគឺឆ្លើយតបបានតាមតម្រូវការរបស់មាមីបងប្អូនខ្មែរយើងដែរហើយឬនៅចាចាបងប្អូនមានបំណងថា VTV ផ្ដាំនឹងផ្ដល់ឱកាសល្អឲ្យបងប្អូនយុវជនក្មេងៗចំណន់ដល់នឹងដោយថាអ្នកដែលចម្រៀងដែលមិនជំនាញជួបជុំគ្នាបង្កលក្ខណៈអុយពួកយើងបានសម្ដែងរួមគ្នានិងច្រៀងរួមគ្នាដើម្បីបម្រើការអុយទស្សនិកជននិងប្រិយមិត្តបានទស្សនាកំសាន្តសូមអរគុណស្រីរតន៍
មានការចាប់អារម្មណ៍យ៉ាងណាដែរអំពីកម្មវិធីសិល្បៈរបស់ប៉ុស្តិ៍ទូរទស្សន៍ VTV5 តៃណាំបូចា៎ហើយមានសំណុំពរអ្វីសម្រាប់កម្មវិធីរបស់យើងខ្ញុំទេចា៎តាមតែអូនឃើញគឺថាពោតទូទោះ VTV5 គឺថាផ្សាយនៅកម្មវិធីផ្លៃផ្លៃល្អច្រើនណាស់បងជាពិសេសគឺកម្មវិធីចម្រៀងសិល្បៈណាស់បងចាក់ស្ដែងគឺបងអូនឃើញនៅស្រុកអូនតលគាត់ថាមានបងប្អូនមានមីងជាច្រើនគាត់ថាគាត់រងចាំអូនតែដល់ពេលវេលាផ្សាយនៅកម្មវិធីចម្រៀងនោះគាត់ចាំមើលតែម្ដងបាទអូនក៏ធ្លាប់បានមើលដែរចូលចិត្តចិត្តមើលណាស់បងពីព្រោះយើងស្នេហាសិល្បៈអត់ទៅលើសិល្បៈនោះគឺចង់មើលហ្មងពិសេសគឺកម្មវិធីចម្រៀងនឹងប្រិយមិត្តហ្នឹងគឺថាចង់ចាប់មើលយ៉ាងខ្លាំងក្រៅពីហ្នឹងទីអូនក៏សុំមានសំណុំពរមួយបាទអូនពោទូតោវិទ្យាប្រាំហ្នឹងគឺថាផ្សាយកម្មវិធីថាឧបត្ថម្ភដល់បងប្អូនខ្មែរយើងគឺថាក្នុងក្រីក្រណាបងគឺថាឧបត្ថម្ភបានតិចតួចហ្នឹងដល់ពេលតបត្រង់នឹងជីវភាពរបស់នោះរបស់កាត់ទេណាបាទបើសិនជាបានគឺថាទៅតែល្អទេបាទអរសូមអរគុណសឹងវិញហើយដែលផ្ដល់នូវតម្លៃយ៉ាងល្អសម្រាប់កម្មវិធីរបស់យើងខ្ញុំអាតតនេះយើងខ្ញុំសូមអញ្ជើញប្រិយមិត្តរីករាយកំសាន្តនៅបទចម្រៀងមួយបទមានចំណងជើងថាចំណងដៃដូនអមទំនុកផៃសុភីសម្រួលតន្ត្រីសិល្បករឆ្នើមគីមងិនហើយបទនេះក៏ជាបទចុងក្រោយនៃនាទីចម្រៀងនិងប្រិយមិត្តរបស់យើងថ្ងៃនេះដែរសូមអញ្ជើញរីករាយកំសាន្តដូចតទៅ